ជំរាបសួរបងប្អូនចាស់ថ្ងៃនេះដែរខ្ញុំសុផលមហូបឆ្ងាញ់ចានំបងប្អូនចានេះខ្ញុំចែករំលែកនៅសម្លស្ងោរស្បៃខៀវចាហើយស្ងោរកន្ទុយជ្រូកបងប្អូន ជំរាបសួរបងប្អូនជាទីស្រឡាញ់ចាថ្ងៃនេះដែរឆាណែលសុផលមហូបឆ្ងាញ់នាងខ្ញុំនាំមុខម្ហូបមកចែករំលែកបងប្អូនសាច់ជាថ្មីម្ដងទៀតហើយចាស្ងោរស្បៃខ្មៅកន្ទុយជ្រូកចាចានេះជាកន្ទុយជ្រូកដែលនាងខ្ញុំលាងទឹកស្រស់ស្អាតហើយបន្ទាប់មកស្បៃខ្មៅរបស់យើងចាចាហើយនេះជាគ្រឿងដែលត្រូវស្ងោរចាមានម្រេច ទឹកត្រីទឹកស៊ីអ៊ីវប៊ីចេងស្ករចាឆៃប៉ូវហាន់និងបង្គាយឺហឺចាបន្ទាប់មកមានខ្ទឹមចិញ្ច្រាំនិងស្លឹកខ្ទឹមហាន់ចាសូមអញ្ជើញបងប្អូនតាមដានខ្ញុំធ្វើទាំងអស់គ្នាចាចាបន្ទាប់មកហាន់ស្ពៃខ្មៅទាំងអស់គ្នាបងប្អូនចាស្ពៃខ្មៅនេះដែរដើមទុនចាអញ្ចឹងខ្ញុំបង់សន្លឹកស្ពៃ ចាស្បៃខ្មៅនេះគឺអត់រឹងទេគល់ទន់ល្អចាស្បៃនេះដែរគឺជាស្បៃធម្មជាតិទេចា ចាឥឡូវនេះខ្ញុំដាំទឹកសម្លពុះហើយបងប្អូនចានេះខ្ញុំចាក់ហិតមីយូហឺចូលចាបន្ទាប់មកហិតពៅហាន់របស់នាងខ្ញុំចាទឹកស៊ីអ៊ីវទឹកត្រីចាម្រេចបន្តិច ស្ករនិងប៊ីចេងបងប្អូនដាក់តាមចំណង់ចំណូលចិត្តដែលបងប្អូនត្រូវការទៅចាបន្ទាប់មកកន្ទុយជ្រូកដែលនាងខ្ញុំសាច់ជ្រូកដែលនាងខ្ញុំបានស្រស់ហ្នឹងនាងខ្ញុំបង់ចូលឲ្យហើយចាបើបងប្អូនចង់លីងក៏បានចាបំពងខ្ទឹមហើយលីងកន្ទុយជ្រូកយើងហ្នឹងក៏បានដែរស្លមានច្រើនយ៉ាងណាស់បងប្អូន ចាដាក់តាមចំណង់ចំណូលចិត្តទៅបន្ទាប់មកខ្ទឹមសនាងខ្ញុំប្រើខ្ទឹមសដែរខ្ទឹមសចិញ្ច្រាំយើងនឹងចាធ្វើការរំងាស់សិនចារំងាស់រយៈពេល 5 នាទីទៅដើម្បីឲ្យសាច់ជ្រូករបស់យើងនឹងឆ្អិន ស្ងោរសាច់ជ្រូកនេះដែរស្ងោរកន្ទុយជ្រូកនេះដែរបងប្អូនកុំភ្លេចណាស្រស់ស
sạch chụp dương phong đầm bay ao sầm lò rồi bò dương nắng ọt miên phục bù hơi nhắm tới vừa sọc phìp là ò chá chà nó về đến nước nhâm rồi ngon bàn du hơi trắng chà sạch chụp nên không bàn sẽ ăn hai cái ốm trong bằng bay câu hơi chá nha ngáo bay mày nhâm bình lai tư chui áo sọc kẹp lò cha cha bóc ôn ba video được bao nhiêu trăm miếng bóc câu còn lại na không một thấy tôm ở những trăm con cha lại chui lại chui xe chui cho chị nhà cần đăng rồi chị nhà ai chui miếng kim phong đập bay miếng kim miếng cầm lăng chặt vừa video cần to chạy chui bông phong cho chị nhà cá chà lấy sầm lót nhé nhóm bác cho ăn hai chà lụa sầm lót để ngọc ly bông phong ôi ngắn nè không có ổn trong nhắm tế chà trong nhắm vừa tự nhiên khi nhắm tới chà đua đại ca thái xùm lỗ nít đây ăn xào ban tràn nè bông ổn xào bà hát chà xào sạch chụp tình tràn xào cho ăn tùm lý chụp nhau sạch muôn cả ban tan chầm lòng chầm nấu chật bông ôm cha trong nhằm bạch lá vừa bạch nâng tờn cha cha ấy lấy xùm lo rồi bao nhiêu nhóm ngào bây mai tầm tư chút ban chân hai cha ở quân tràn xùm rạp ca tam ban video rồi bao nhiêu nhóm tăng phải đam rồi hột đời chọc cha ខ្ញុំជូនពរបងប្អូនសូមឲ្យមានសុខភាពល្អចា៎កុំភ្លេចជួយ like ជួយ share ជួយចុច សញ្ញា កណ្ដឹង ឬ សញ្ញា subscribe ជួយខ្ញុំក្នុងដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើ video បន្តចែកជូនបងប្អូនទស្សនាទៀតអរគុណច្រើនបងប្អូន